បាទជម្រាបសួរបងប្អូនថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលរឿងចម្លែកមួយទាក់ទងនឹងដើមល្ហុងបងប្អូននេះបងប្អូនដែលធ្លាប់ដែលឃើញទេស្លឹកធាងល្ហុងដែលមានតងនិងស្លឹកទូចមួយចំកដាលធាងចេញមកលើមួយទៀតទេនេះជារឿងចម្លែកបងប្អូនមិនដែលជួបសោះតាមល្ហុងច្រើនដែរហើយអត់ដែលជួបបងប្អូនធ្លាប់ជួបចឹងអត់បងប្អូនមិនមែនមានតែមួយហ្នឹងឯងមាន3ធាងតែអានេះតូចទៅចេញដែរទេហើយមួយទៀតមានតែតងឯងនេះមានតែតងអត់មានស្លឹកទេក្រៅពីហ្នឹងអត់មានទេមានតែ3ហ្នឹងនឹងថាពេលលាស់ត្រួយក្រោយមកទៀតដឹងមានទៀតអត់យើងអត់ដឹងបងប្អូនធ្លាប់ជួបអត់បងប្អូនបើធ្លាប់ជួបជួយខមមិនប្រាប់ផងតើវាជារឿងចម្លែកឬក៏ជារឿងធម្មតារបស់រឿងធម្មជាតិរបស់ដើមល្ហុងទេព្រោះខ្ញុំអត់ដែលជួបនេះពីដោះតងចងឲ្យឡើងមកអញ្ចឹងហើយមានស្លឹកទូចមួយនៅខាងចុងមិនដឹងថាវាជារឿងចម្លែកឬក៏ជាធម្មជាតិរបស់វាទេបើចំពោះខ្ញុំចម្លែកដោយសារតែខ្ញុំអត់ដែលឃើញបាទអញ្ចឹងជួយខមមិនប្រាប់ផងបងប្អូននិងជួយ share តគ្នាផងតើវាមកពីរឿងអីបានវាមានដុះតងឡើងស្លឹកមួយទៀតចឹងបងប្អូនអរគុណ។